ចាទរទស្សនិកជនជាទីគោរពសូមបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីជាបន្តដែលយើងលើកយកពាក់ព័ន្ធទៅនឹងកំពូលតារាចម្រៀងស្រីល្បីឈ្មោះរបស់អាមេរិកគឺ Beyoncé និងធ្វើការបរិច្ចាគទឹកប្រាក់ចំនួន500,000 ដុល្លារអាមេរិកជួយដល់ប្រជាជនដែលកំពុងប្រឈមនឹងការបណ្ដេញចេញពីផ្ទះជួលដោយសារតែពួកគេគ្មានប្រាក់ក្នុងការបង់ថ្លៃឈ្នួលក្រោយពីជួបនូវវិបត្តិហិរញ្ញវត្ថុបង្កឡើងដោយជំងឺរាតត្បាត COVID-19កំពូលតារាចម្រៀងល្បីរបស់អាមេរិក Beyoncé នឹងធ្វើការបរិច្ចាគទឹកប្រាក់ចំនួន500,000 ដុល្លារអាមេរិកដើម្បីជួយដល់មនុស្សដែលកំពុងប្រឈមមុខនឹងការបណ្ដេញចេញពីផ្ទះជួលដោយសារពួកគេគ្មានប្រាក់បង់ថ្លៃឈ្នួលព្រោះតែជួបវិបត្តិហិរញ្ញវត្ថុបង្កឡើងដោយជំងឺរាតត្បាត COVID-19 នេះបើតាមការដកស្រង់ការចេញផ្សាយពីសារព័ត៌មាន Sky News នៅថ្ងៃទី28ខែធ្នូឆ្នាំ2020នៅក្នុងសេចក្តីថ្លែងការណ៍មួយដែលត្រូវបានបញ្ចេញដោយមូលនិធិសប្បុរសធម៌របស់តារាចម្រៀង Beyoncé បានអ៊ីដឹងថាតារាចម្រៀងស្រីឌួងនេះនឹងបន្តធ្វើអំពើល្អក៏ដូចជាគាំទ្រដល់ការធ្វើសប្បុរសធម៌ទៅកាន់មនុស្សដែលកំពុងត្រូវការជំនួយជាចាំបាច់នៅក្នុងនោះមានគ្រួសារជាច្រើនត្រូវបណ្ដេញចេញពីផ្ទះជួលដោយសារផុតកងត្រាជួលនៅថ្ងៃទី26ខែធ្នូខណៈភាគច្រើននៃពួកគេបានរងផលប៉ះពាល់យ៉ាងខ្លាំងផ្នែកហិរញ្ញវត្ថុដោយសារតែជំងឺ COVID-19 ដូច្នេះគ្មានប្រាក់គ្រប់គ្រាន់ក្នុងការបង់ថ្លៃផ្ទះជួលបន្តទន្ទឹមគ្នានេះជំនួយចំនួន5,000 ដុល្លារអាមេរិកនឹងត្រូវបានប្រគល់ឲ្យជនខ្វះខាតចំនួន100នាក់នៅសហរដ្ឋអាមេរិកនៅចុងខែមករានេះ